ขาดไอเต้ชีวิตยังมันแม่นแท้แท้กมจองกันพี่นั่งแกเรื่องเว้ยวอยผู้ตื้ขังกับกมังเอาจัดมันสาขอขอขาขอเคยประมาทขาดออกขาดคอมขังสาจุปราณอาอังทหารห้องยังกลมห้องเจ้าตื้อปื้อโอนทรงกลมพึงดนคลุนไอหลวงจันทร์ชกข้างมันเตะเตะลูกกลมห้องเลยเจ้าตื้อเวียนมันขาดไอเต้ชีวิตยังมันแม่ในขังกมหางลดลางจนฟ้าเช้าช้าเช้าจนจำกับจับอับรักงานเรียงปอดจนไม่ได้เรียกจิตตำนกจองจำตรงไหนที่ตื่นมุกจบขังจบพังซาลวงจันทร์ถ้าชกข้างเตะเตะลูกกมหังจ้าเตะเวียนมันขาดไอเต้ชีวิตยังมันแม่นแท้แท้กมจองกันไปหนึ่งเกเรื่องไม่หวยผู้เตะขังอธิปลครั้งคลาหัวรังสองรับกอมหังเติบสระสระเมดกกอมหังขังเจียเมมันตอนเมียนเต้นำเจียบางกาตรบติดทางลมเตสกางโลดานเลิกนะมาจากนี้หลวงจันทร์ข้าชกข้างมันเตะเตะก้มห้างไม่จ้าเตะเวียนมันขาดใจเตะจีบเตะมันแม่นแท้เทก้มจอกกันไปหนึ่งเกเรื่อยหัวไอ้หัวเตะหลวงจันทร์ข้าชกข้างมันเตะเตะก้มห้างไม่จ้าเตะเวียนมันขาดใจเตะจีบเตะมันแม่นแท้เทก้มจอกกันไปหนึ่งเกเรื่อยหัวไอ้หัวเตะหลวงจันทร์ข้าชกข้างมันเตะเตะก้มห้างไม่จ้าเตะเวียนมันขาดใจเตะจีบเตะมันแม่นแท้เทก้มจอกกันไปหนึ่งเกชกข้างมันเตะเตะลูกกำหังในเจ้าเตะเวียนมันขาดไอเตะชีวิตยังมันแม่ชีมวยเพลงการที่กำสันตัวครูนในกบายเนี่ยกรุ๊ปเปิล OK สู่สดายเนี่ยตอนนี้สวัสดีกับการกาลายตอบตัวจากยังปี YouTube ละการบอกกันปีงานนี้ยังมีท็อปิกใส่มุ้ยได้ยังก่อตัวบ้านปีสปีกเกอร์ใส่บ่อยยังคือห้องเสียได้ท็อปิกบ่อยยังอันนี้ยังหนึ่งใจของปีเดย์ออฟได้วีแอพพลายตัวยังไม่จมุ้ยนั่งอินฟราสตรัคเจอร์หรือก็
តាក់ទងជាមួយនឹង development ហើយនឹង infrastructure វាមាន correlate មិនយើងនឹងឲ្យហងសៀគាត់នឹងបកស្រាយនេះបន្ថែមលើសពីនឹងទៀតអ្នកនរអគ្នាក៏អាចធ្វើការសាកសួរផ្ទាល់ជាមួយនឹង speaker របស់យើងដើម្បីគាត់ឆ្លើយតបរាល់ចម្ងល់របស់អ្នកនរអគ្នាតែជាគេចាប់ដាំចង់ឲ្យហងសៀជួយណែនាំខ្លួនបន្តិចទៅកាន់ audience របស់យើងបាទសួស្តីអ្នកនរអគ្នាអឺខ្ញុំឈ្មោះហងសៀអឺខ្ញុំធ្វើការនៅកម្ពីហើយទំនួលខុសត្រូវរបស់ខ្ញុំនៅកម្ពីគឺអឺ network engineer អឺអាចប្រាប់នៅរៀនចប់ហើយឬក៏យើងនៅតែជាសិស្សនៅឡើយនៅភូមិភ្នំពេញហ្នឹងឥឡូវហ្នឹងខ្ញុំរៀននៅភូមិភ្នំពេញរៀនឆ្នាំទី3ឆ្នាំទី3បាទឯកទេសឯកទេស IT IT អឺអាចរៀបរាប់ឲ្យវាក្បោះក្បាយនឹងបន្តិចទៅលើចំនួនខុសត្រូវរបស់យើងនៅក្នុងកម្ពីតែយើងធ្វើអីគេខ្លះទំនួលខុសត្រូវរបស់ខ្ញុំនៅកម្ពីទី1គឺតាក់ទងនឹង network នៅក្នុងហ្នឹងទី2គឺតាក់ទងនឹង infrastructure នៅក្នុងហ្នឹងនៅក្នុង network មួយហ្នឹងអាច network structure ហងសៀអាចឲ្យ deep down ចឹងទីទៀតឲ្យ detail ចឹងទីថាតើ network infrastructure ហ្នឹងតើហងសៀអាចរងថ្ងៃប្រើ technology គេខ្លះដើម្បី support ការងារប្រចាំថ្ងៃរបស់យើងហ្នឹងតាក់ទងនឹង network ទី1គឺយើងមាន service តាក់ទងនឹង server ហើយនឹង client ដែលយើងអាចហៅថា active directory domain controller ដែលវាមានជា server ហើយនឹង client ហើយដែលយើងដូចដូចហៅថា server ហើយ client server គឺជាអ្នកផ្ដល់នៅ service ផ្សេងផ្សេងទៅឲ្យ client អញ្ចឹង client គឺជាអ្នក request service ទាំងនោះពី server មកដើម្បីប្រើប្រាស់អញ្ចឹងនេះគឺជាហើយនឹងតកតងនឹងមួយទៀតគឺតកតងនឹង network គេហៅថា mesh network ក្នុង mesh network នេះគឺយើង design ដើម្បីយើង design ជាមួយនឹងយើងអត់ប្រើ device ដែលគេមាន feature mesh network ស្រាប់តែគឺយើង design ខ្លួនឯងជាមួយនឹងឧបករណ៍របស់យើងគឺ Raspberry Pi អញ្ចឹងនៅក្នុង Raspberry Pi ហ្នឹងផៃជាអ្នកទាំងអស់គ្នាអាចដឹងខ្លះពី Raspberry Pi យើងអាច Raspberry Pi វាដូចជា mini computer មួយចឹងយើងអាច config យើងអាចប្រើប្រាស់ដូច laptop យើងធម្មតាអញ្ចឹងអញ្ចឹងក្នុងហ្នឹងយើងបានបង្កើតនៅ network មួយគេហៅថា mesh network នៅក្នុងហ្នឹងអញ្ចឹង mesh networkបើសិនជាយើងនិយាយពី mesh network mesh network គឺជា infrastructure នៃ node មួយដែល node មួយ connect ទៅ node ដទៃទៀតច្រើនចាប់ពី2ឡើងទៅអញ្ចឹង node ទាំងអស់នោះអាច connect ចូលគ្នាដែល node មួយ connect ទៅ node ច្រើនហើយ node ដែលយើង connect ទៅគឺ connect ចូលគ្នាឥឡូវយើងនិយាយឲ្យវា simplify ទៅគឺ mesh network ហ្នឹងគឺជា network topology មួយដែលត្រូវបានចូលរួមពី node ជាច្រើនហើយតាមធម្មតាឧបករណ៍ផ្សេងផ្សេងដែលជាឧបករណ៍ network ហ្មងខ្លះវាមាន feature នឹងស្រេចប៉ុន្តែហងសៀគឺយក Raspberry Pi ហើយ run operating system ហើយយើងចាប់ដល់ configure លើហ្នឹងតែបាទបានបងហើយអញ្ចឹង OS ដែលយើងទៅដាក់ចូលនៅក្នុងហ្នឹងតើយើងមានត្រូវការបន្ថែម software ណាមួយទេឬក៏យើងមាន special OSoperating system ណាមួយដាក់ចូលក្នុងហ្នឹងដើម្បីឲ្យrun អា topology នឹងចេញតាក់ទងនឹង operating system គឺយើង based on edge slide node ដូចថាសប្ងៃគឺយើង based on edge slide node អញ្ចឹងនៅក្នុង Raspberry Pi គឺយើងអាចប្រើ operating system ច្រើនដូចជា Raspbian edge slide node ហើយនឹង operating system ច្រើនទៀតអញ្ចឹងអ្វីដែលយើង based on គឺ based on edge slide node ហើយនឹងយើងបាន design នៅ flow មួយចំនួនតទៅនឹងការ design mesh network នៅក្នុងហ្នឹងមានដូចជា workflow ហើយនឹងតាមនៅក្នុងហ្នឹងដែលយើង design វាហើយឥឡូវហ្នឹង project ហ្នឹងកំពុងតែស្ថិតនៅក្នុង development កំពុងតែធ្វើកំពុងតែ design វាបើយើងនិយាយពី benefit ឧទាហរណ៍យើងចង់ implement mesh network អាហ្នឹងតើវាអាចជួយ
ផ្ដល់នៅសារៈប្រយោជន៍អីគេខ្លះដល់អ្នកដែលប្រើប្រាស់ហ្នឹងនៅក្នុង organization ឬក្នុង community មួយហ្នឹងបើសិនជាយើងដាក់អា mesh network របស់យើងនឹងចូលទៅក្នុងហ្នឹងតើគាត់មានផលចំណេញអីគេខ្លះនៅកន្លែងហ្នឹងផលចំណេញបើនិយាយពី mesh network តកតងនឹងបើសិនជាយើងប្រើ network ធម្មតាដូចជា access point អញ្ចឹងបើសិនជាយើងប្រើ access point យើងត្រូវការអុកខ្សែខ្សែគឺសំខាន់អញ្ចឹងបើយើងប្រើនៅក្នុង organization ឬក៏ក្រុមហ៊ុនមួយយើងអាចប្រើជា copper cable ហ្នឹងចិតចិតគឺវាងាយស្រួលតែបើសិនជាយើងចង់ប្រើលក្ខណៈថាពីខេត្តមួយឬក៏ពីភូមិមួយទៅភូមិមួយទៀតបើសិនជាយើងចំណាយទៅលើ cable ឬក៏ ethernet ខ្សែ network ហ្នឹងគឺវាចំណាយដើមទុនច្រើនបើសិនជាយើងប្រើជាខ្សែអស់ទៅពីខ្សែមួយទៅខ្សែទៀតគឺប្រើច្រើនតទៅនឹងខ្សែអញ្ចឹងចំពោះ mesh network គឺវាប្រើនៅ signal មានថាពីខ្សែមួយទៅខ្សែមួយយើងអត់ចាំបាច់ប្រើខ្សែអញ្ចឹងយើងក្នុង mesh network គឺវាមាន signal មួយដែលអាចឲ្យពីខ្សែមួយទៅខ្សែមួយគឺនឹងចូលគ្នាបានអូខេអញ្ចឹងអានេះគឺជាបច្ចេកដែលថងសែងកំពុងធ្វើប៉ុន្តែយើងចង់បកត្រឡប់មកវិញបន្តិចព្រោះដោយសារយើងចង់ដឹងអំពីតកតងមួយនឹង DevOps ហើយនឹង Infrastructure វិញម្ដងអាចនិយាយឲ្យងាយស្រួលក្នុងការដល់ user របស់យើងឲ្យមានភាពងាយស្រួលដែលងាយស្រួលយល់ថាតើ DevOps ហ្នឹងជាអ្វីហើយវាជួយសម្រួលអីគេខ្លះដល់ developer របស់យើង DevOps អញ្ចឹងតកតងនឹង DevOpsDevOps បើសិនជាយើងនិយាយពីនិយមន័យវាគឺវាច្រើនអញ្ចឹងបើសិនជាយើងនិយាយនិយមន័យមួយ DevOps គឺជា infrastructure មួយដែល corporate team ដែលអាចឲ្យដែលអាច design ជា workflow ជា workflow ហើយវាងាយស្រួលត្រង់ថា workflow ទាំងអស់នោះអាចធ្វើការ automatic deploy ទៅកាន់ server របស់យើងអញ្ចឹងតើតើនឹង DevOps infrastructure មានអ្វីដែលងាយស្រួលគឺវាធ្វើការ auto ដែលសារតែយើងបាន config structure នៅលើ project របស់យើងអញ្ចឹងបើសិនជាយើងចង់ deploy project អីគឺយើងរៀបចំនៅ config file មួយចំនួនអញ្ចឹងបើពេលដែលយើង deploy ម្ដងគឺហើយឯងឥឡូវខាងស្វីអញអាចជួយ list down ឬក៏រៀបរាប់ technology ខ្លះដែលជួយសម្រួលនៅក្នុង DevOps operating system របស់យើង operating របស់យើងពេលដែលគេចាប់ដល់ implement ថាអូខេយើងចង់ implement DevOps នៅក្នុង software development របស់យើងមួយរងឯង best practice របស់ខាងស្វីអញក៏បាន run លើ software លើ technology ណាបាទតើតើនឹងការបើសិនជាយើងនិយាយពី project ដែល deploy ទៅកាន់ production ទី1គឺមាន website ហើយនឹងតាក់ទៅនឹង repo ដែលយើងហោះនៅលើ server ហ្នឹងគឺមាន2ហ្នឹងអូខេចុះតាក់ទងជាមួយនឹង visualization ដែលអត់ទេឧទាហរណ៍ដូចជា docker kubernetes technology ទាំងអស់ហ្នឹងដែលយើងធ្លាប់យកមកប្រើអូខេតាក់ទងនឹង visualizationអ្វីមាន Kubernetes ហើយនឹង Docker ហ្នឹងចឹងអាហ្នឹងគឺជា state visualization ទាំងអស់ដើម្បីដែលយើងយកមកប្រើគឺ Docker ដូចជា container ដែលយើង implement list time experience ពីមុនមកគឺយើងប្រើគឺយើងប្រើ Docker បើសិនជាគេចង់ភ្ជាប់ចង់ថាវាបើ compare ជាមួយនឹងផលលំបាកពីមុនមកដល់មុនពេលមាន DevOps តើយើងអាចធ្លាប់មាន experience ថាមានផលលំបាកអីគេខ្លះមុនដែលយើងមុននឹងប្រើហើយបានយើងត្រូវប្រើ DevOps ហ្នឹងពេលដោយសារការឧទាហរណ៍បើសិនជាយើងមាន project មួយយើងត្រូវឥឡូវហ្នឹងវាស្ថិតនៅក្នុង development ហើយយើងត្រូវការមូនវាទៅកាន់ production អញ្ចឹងការពីមុនមកដើម្បីមូនពី development ទៅកាន់ production គឺត្រូវការចំណាយពេលយូរអាច take time អាចទៅមួយថ្ងៃឬក៏ទៅមួយសប្តាហ៍អញ្ចឹង
វានឹងខាតពេលរបស់យើងនៅក្នុង marketing ច្រើនអញ្ចឹងតើតើនឹង DevOps គឺយើងបានធ្វើការ implement វាគឺនៅពេលនេះយើងមាន project មួយឲ្យហើយស្ថិតក្នុង development ហើយយើងត្រូវការមូលទៅកាន់ production អញ្ចឹង DevOps វានឹងជួយសម្រួលយើងពី development ទៅកាន់ production ហើយវាអត់ take time យូរទេអ្វីដែលវា take time គឺនៅពេលដែលយើងចាប់ផ្ដើមមូលនៅពេលដំបូងតែវាអត់ take time យូរដែលពេលដែលយើងដូចយើងការយើង develop ដំបូងហ្នឹងគឺវា take time យើងតែអាចតាពី1ម៉ោងទៅ2ម៉ោងនៃការ set up ដំបូងអញ្ចឹងចាប់ដើមពី set up ពី development ទៅកាន់ production ដំបូង1ម៉ោង2ម៉ោងហ្នឹងគឺយើង set up ដំបូងអញ្ចឹងបន្ទាប់ពីយើង set up ហើយយើងផ្ទុះទៅកាន់ production យើង hosting វាហើយឥឡូវនេះ developer គាត់ចាប់ដើម update នៅ project ថ្មីអឺ sorry នៅ feature ថ្មីអញ្ចឹងគាត់គ្រាន់តែវាយតាមមួយ command គឺវានឹងផ្ទុះទៅកាន់ production ហើយនឹង build នៅលើ production នឹងតែម្ដងអូខេអញ្ចឹងបើសិនជាគាត់ធ្វើការ develop នៅ application ឬក៏ software ហ្នឹងនៅក្នុង development successចឹងទៅដល់ production គឺវាអត់មានបញ្ហាអីទេអូខេ good អញ្ចឹងឥឡូវដោយសារហុងស៊ីឯងមាន experience ទៅលើ control លើ infrastructure ហើយនឹង DevOps នឹង currently គឺ responsible ទំនួលខុសត្រូវរបស់យើងគឺយើង manage លើ DevOps ហើយនឹង manage source code deployment ចឹងហ្នឹងតែបើសិនជាមានសិស្សប្អូនដែលគាត់ចង់ផ្លាយខ្លួនទៅជា DevOps ឬក៏គាត់ចង់រៀនឲ្យបានដឹងអំពី infrastructure ហើយនឹង DevOps ហ្នឹងតើគាត់គួរតែចាប់ផ្ដើមពីចំណុចណាទៅមុនដើម្បីឲ្យបានផ្លាយទៅជាអ្នក infrastructure ឬក៏ជាអ្នកដែលជា DevOps engineer ដូចសារនៅលើចំណុចនេះខ្ញុំចំពោះខ្ញុំវាអត់ទាន់ជា advanced ខ្លាំងអញ្ចឹងអ្វីដែលគួរចាប់ផ្ដើមដំបូងគឺសិក្សាអំពីហេតុអីបានជាយើងប្រើ DevOps ហើយវិញមួយទៀតដើម្បីសិក្សាឲ្យចាក់តងនឹង workflow ដែលដើម្បីមូនពី development ទៅកាន់ production ហើយវិញបានជាយើងត្រូវដឹងពី workflow ពី development ទៅកាន់ production ត្រូវសិក្សាពី DevOps ហើយវិញបានយើងត្រូវប្រើ DevOps ហើយសិក្សាថាបើសិនជាយើងប្រើ DevOps ហើយនឹងបាទនៅវិធីផ្សេងទៀតតើវាខុសគ្នាយ៉ាងម៉េចបើចង់ stream down នៅកន្លែងទៀតឧទាហរណ៍គាត់ឆ្នាំទី3ដូចគ្នាឬក៏គាត់តើឆ្នាំទី1ទី2ទេតែគាត់ចង់ធ្វើម៉េចឲ្យចេះអាជំនាញ DevOps ហ្នឹងហ្មងអូខេគួរតែរៀនស្អីមុនទេត្រូវមាន background ទៅលើមុខជាអីណាផ្សេងខ្លះគាត់ត្រូវតែចេះ code ទេឬក៏មិនបាច់ទេគាត់ចាំចេះតែ network ហើយនឹង sysadmin ទៅគាត់អាចខ្លាយទៅជា DevOps បានដែរឬក៏យ៉ាងនេះ Yes តើតើនឹងចំណុចនេះចំពោះបើសិនជាគាត់ចង់ specify ទៅលើ DevOps ហ្មងចំពោះ programming ខ្ញុំគិតថាវាអត់សំខាន់មកនៅពួកខ្ញុំធ្វើ network ហើយ program គឺខ្ញុំអ្នកថាបើចេះ 5% នៃ programming ទាំងអស់អញ្ចឹងចំពោះ DevOps គឺអត់ត្រូវការ coding ខ្លាំងទេអូខេអ្វីដែលត្រូវការគឺយល់ពី infrastructure workflow ដែលវាធ្វើការទាំងអស់ហ្នឹងហើយចំពោះបើសិនជាគាត់ចង់រៀនពី DevOps យើងគួរសិក្សាពីដូចខ្ញុំនិយាយមុនហ្នឹងទី1 DevOps ទី2តើតើនឹង environment ទាំងអស់ដែលយើងត្រូវធ្វើជាមួយនឹងជាមួយនឹងការ deploy នៃ product ទៅកាន់ production ហ្នឹងតើ environment ទាំងអស់ហ្នឹងមានអ្វីខ្លះហើយតើនៅពេលដែលអ្នកទាំងអស់គ្នាចូលសិក្សាអំពី DevOps នៅពេលនោះអ្នកទាំងអស់គ្នានឹងដឹងថា DevOps ហ្នឹងត្រូវការអ្វីខ្លះត្រូវរៀបចំនៅ infrastructure អ្វីខ្លះនៅក្នុងហ្នឹងឥឡូវបើចំពោះហុងស៊ីអាចវិញមុននឹងមកដល់ដែលមុននឹងមកដល់កន្លែង level DevOps រាល់ថ្ងៃនឹងជា infrastructure នៅហ្នឹងហុងស៊ីឯងឆ្លងកាត់មិនថារៀនមុខវិជ្ជាណាខ្លះ subject ណាខ្លះដើម្បីបានមកស្រួលក្នុងការប្រើប្រាស់ DevOps ហ្នឹង
bạn bác sân chỉ này dây pi một vị trí một vị trí nhưng cách tha dương tài ca ta chạy network network cứ sống khán bộ network ai ở dương đăng pi workflow này đại việc bật sai thằng ó nắng hay chạy tàu nâng tay cách tha network mới cứ ai chiều mua được tham kinh nghĩ xuống thằng ca chấp đoán ai cốt vâng cả thái cốt cô tại che sys admin đối khi nia vì pro cốt trơ ca mình lấy operating system chia server riêng install service lên nắng hay bắt đầu mà tiết network mà là vậy tiết máu hay cốt chấp đoán explore cho mùi năng technology để we relate cho mùi năng development và mình mùi năng hay dạng hỏi nát có quật đơn vị characteristic mà ta chỉ rất lẹ nặng này software mùi năng môn năng quật đạt chỗ được năng production nhưng mà tôn miên dùng nua thầm mây chôn mà thế chẳng bong nâng ta chỉ nẹ xua không xuyên lại cứ tha bà sân chia nó không development environment miền docker miền ta bà sân chia nó không environment development mùi nặng ta vì bất chấp bán chui nghe rùa ấy cái khác ta dân cua tại concern riêng security tế phù hợp để vì cái push code bị development tới chẳng vì nâng deploy automatic nâng lên production chẳng vì chia miền cả lãnh ha security concern tế rồi có mà xin lập không gì ấy. Để tông năng security cứ dương thời cả. Để xa bà sân chia dương nơi ca môn pi và development nơi ca môn đạo sân bà sân dựa cất pi security thế. Vì năng ai miền phó bác bò dương thường ngay khỏi điện chẳng security cứ bà chỉ dùng khăn lại. Chẳng ca để ta đang ở đây vì thuê ca nơi lơ production được on nắng cứ security cứ chạm bạch bỏ từ lớp từ cái là existing technology để dân bạn explore ưu thoa dân bạn pra content này cho mùi năng docker dân pra github gitlab dân miền cycle và tại vì miền là cái house EICD để chia tool cho vui rồi nhà code nắng từ căn server phim phim nâng á ông CI recommend thả tắc pra CI CD mùi ná là ai xung rule nông ca configuration nên là vì chui cắt và thoi phim smoke smoke nông ca chọc cột bị cái lãnh mùi từ cái lãnh mùi chiếm sách bị development từ căn production nâng miền CI CD để recommend để chân mà căn để pra chứ mà chân phù CI CD đại biểu bình bảo vệ cư continue integration hay năng continue delivery chẳng những chỉ việc về bảo vệ hành chẳng CICD nó vì chia thôn mỗi đài rồi vì rồi project bao nhiêu được không development được can production năng chẳng chấm bút thôn đài dương phở cho mỗi năng CICD cứ miễn chọn miễn git GitLab Circle CI Travis Circle CI Travis CI chẳng vì nó mình thua cho tiếng ai chắc bị đọc lại ta với đây nhóm explore hay những cái cứ Circle CI chẳng Circle CI vì chỉ thua mỗi thật nơi khăn ông CICD nắng chẳng những ai phở phải biết những ai cho từ tam website Circle CI nắng chẳng ai từ explore về bán hay chẳng phua Circle CI cứ mình bình dung tròn chúng phụ ca pra hay nâng ca pra viên làm bay dọc project bao dưỡng phụ thực can production cứ miền là pra tròn hay vì miền vì áp suất mà gì tới sẽ có gì ai cứ vì nghi sưu chứ thua là tay hay chúng phụ security cứ việc ban dịp cho mà dưỡng được không nắng chạy tàu security
កប៉ាសកោស៊ីអាយខ្ញុំបានហ៊ានច្រើននេះអត់បានទៅមើលវីដេអូហើយ tutorial ច្រើននេះគឺ explore ទៅលើ website របស់វាហ្នឹងថាក្នុងហ្នឹងវាមានអីខ្លះចូលមើលហើយនឹងអាននៅ document របស់វាមួយចំនួនអញ្ចឹងគឺយើងអាច explore វាបានប្រើវាបានងាយស្រួលអូខេឥឡូវ Sophie Sophie សួរមួយក៏ពិតពីសំណួរប៉ុន្តែអាសំណួរទី2ហ្នឹងគឺគាត់បានឆ្លើយហើយឥឡូវសំណួរមួយទៀតដែលហងសៀអត់ទាន់ឆ្លើយហ្នឹងគឺថាហេតុអីបានហងសៀឯងចាប់អារម្មណ៍នៅក្នុងCI Network and Infrastructure ហ្នឹងដោយសារគ្នាយើងបខំទេឬការងារបខំឬក៏ដោយសារយើងហេតុអីបានមានអីមកជំរុញទឹកចិត្តយើងទេដែលយើងពេញចិត្តនៅក្នុង field មួយហ្នឹងដោយសារតែចំពោះបើសិនជានិយាយពីការជំរុញពីអ្នកផ្សេងវាមានខ្លះដែរអត់ទេហើយអ្វីដែលជំរុញខ្ញុំខ្លាំងបំផុតគឺខ្ញុំមើលឃើញថានៅចំពោះ developer ដែលគាត់ជំនាញរបស់គាត់គឺខាងសរសេរ coding តែគាត់អត់សូវអានេះអ្វីដែលខ្ញុំមើលឃើញអញ្ចឹងគាត់អត់សូវគិតពីការនិយាយទៅគឺគាត់សរសេរ code develop run នៅក្នុង local របស់យើងធម្មតានៅក្នុង development របស់យើងធម្មតាអញ្ចឹងបើសិនជាយើងបើសិនជាឲ្យគាត់ធ្វើអាទាំងអស់ហ្នឹងហើយហើយឲ្យគាត់ទៅ take time ជាមួយនឹង DevOps ទៅសិក្សាពី DevOps បន្ថែមទៀតតែហើយនិយាយទៅបើសិនជាគាត់ឲ្យគាត់ទៅ take time ជាមួយនឹង DevOps បន្ថែមទៀតគឺអាចនឹង take time យូរនេះហើយវាអាច slow down នៃ development របស់គាត់អូខេអញ្ចឹងយើងអាចមាន DevOps ម្នាក់ដើម្បីជួយគាត់ push project របស់គាត់ឬក៏application របស់គាត់ push ទៅកាន់ production អញ្ចឹងវាអត់ចំណាយពេលយូរហើយការ develop របស់គាត់គឺបានលឿនអញ្ចឹងអានេះគឺជាអ្វីដែលខ្ញុំមើលឃើញទេអូខេបន្ទាប់ឧទាហរណ៍បើសិនជាមានហងសៀមានជា resource ឬក៏ជា reference guideline ណាមួយឧទាហរណ៍បើសិនជាមានគេចង់មកចូលរួមជាមួយនឹងហងសៀចង់រៀនពីហងសៀតើគាត់ត្រូវធ្វើម៉េចអូខេអញ្ចឹងចំពោះ guideline ឬក៏ document ឥឡូវគឺវាអត់ទាន់មាននិយាយតែខ្ញុំអត់ទាន់បាននៅទុកដោយសារការខ្ញុំរៀនហ្នឹងគឺ research មើល YouTube អីចឹងទៅហើយតែគ្រាន់តែបាននៅទុកថានៅមាន website ពី3ហើយនឹងវីដេអូពី3ចឹងទៅយើងទុកមើលអញ្ចឹងបើសិនជាគាត់អាចចង់ explore ឬក៏សិក្សាបន្ថែមពី DevOps អាចនឹងតាក់ទងខ្ញុំតឬក៏ឆាតមក Facebook កំពីអាចសាកសួរបន្ថែមក៏បានអូខេអូខេអាចថ្មីម្ដងទៀតអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលរួមមើលវីដេអូពោះវីដេអូមួយនេះយើងនឹងអាខាយទុកនៅក្នុងកំពី YouTube អញ្ចឹងអ្នកទាំងអស់គ្នានៅតែអាចមើលឡើងវិញហើយបើសិនជាមានសំណួរអាចខមមិននៅខាងក្រោមពួកយើងពេលដែលយើងមើលឃើញនៅសំណួរថ្មីយើងអាចជួបគ្នានៅ session បន្ទាប់ហើយយើងនឹងធ្វើការបកស្រាយរាល់ចម្ងល់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាជាមួយនឹង existing operating system ហើយចង់សួរអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលនៅក្នុង Telegram នៅខាងក្រោមហ្នឹងគឺមាន link Telegram community អញ្ចឹងពេលអ្នកទាំងអស់គ្នាចូលទៅក្នុងហ្នឹងគឺយើងមាន support team របស់យើងដែលចាំទៅឆ្លើយតបរាល់បញ្ហារបស់អ្នកទាំងអស់គ្នាមួយទៀតនៅក្នុងកម្ពីនៅកម្ពីរបស់យើងគឺយើងមាន apprentice program ដែលមានបែងចែកជាច្រើន subject ក្នុងនោះក៏មាន developer development ដែលអាចគាត់អាចរៀនសរសេរ application ជា server application យើងមាន mobile application យើងមាន sysop ហើយនិង devop ក្នុងនោះហងសៀជាអ្នក lead ជួយ guideline ហើយចុងក្រោយមួយទៀតដែលយើងទើបតែ add ចូលថ្មីនោះគឺ cyber security ដែលធ្វើការសិក្សាស៊ីជម្រៅពីរបៀបការពារនៅ infrastructure របស់អ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះយើងនឹងហើយបើសិនជាមានសំណុំពរសម្រាប់ការបកស្រាយលើ topic ផ្សេងៗទៀតអ្នកទាំងអស់គ្នាក៏អាច
reaching មកកាន់ពួកយើងតាមរយៈ Telegram ឬក៏ link ខាងក្រោមអរគុណច្រើនយើង stop live ទេនេះយើងនៅ live ទេឬក៏យើង stop ទេ